មកហើយក៏មិនមើលថាកន្លែងនេះជាកន្លែងណាផងណែនាំឆ្កែល្ងងមកទៀតក្រុមហ៊ុនលូស៊ីគឺជាកន្លែងដែលពួកនាងចង់ចូលក៏ចូលតាមចិត្តអញ្ចឹងឯងបើបែបនេះបានហើយនៅចាប់បានចាប់បានសូមអញ្ជើញចូលអេឈប់សិនអ្នកគឺទៅបាននាងជាមួយឆ្កែនោះគឺមិនអាចចូលទៅបានទីមកក៏ចូលមិនបានលុយនេះគឺអាចចូលទៅបានតែម្នាក់ទីអាតាមពិតមកជួបលោកមួយយិនតែឲ្យលុយគេទីបើដឹងអញ្ចឹងនោះប្រកាសជាចាំមកចូលឲ្យគេតាំងពីនៅផ្ទះមកម្លេះ ដីនៅក្រុងឆៅស៊ីអញត្រូវតែយកឲ្យបានលឺហើយនេះបើសិនជាអញយកមិនបានទេអញមិនចាំបាច់មកធ្វើការទៀតទេ លោកប្តីលោកប្តីបងឲ្យលុយឲ្យអត់បន្តិចមក យកប្រមាណ អាគឺយកកម្រាស់ប៉ុណ្ណេះគឺយកលុយសិន អូនយកលុយសតទៅធ្វើអី មិនមកខ្ញុំជាអ្នកយកទីគឺនឹងជាអ្នកយកអឺខ្ញុំ នេះមានឫស្សីនេះ លោកប្តីថ្ងៃក្រោយពួកយើងតែចាំមកចូលនៅផ្ទះវិញទីមានមនុស្សឯណាមកជួបលោកហើយនៅតែឲ្យលុយគេទីមិនដឹងមកកន្លែងណាមកជួបមនុស្សប្រុសហើយឲ្យលុយគេទៀតនោះទី នៅកន្លែងសេះស នៅកន្លែងសេះសយនៅទីនេះជួបមនុស្សប្រុសត្រូវតែឲ្យលុយគឺដូចជាក្រុមហ៊ុនលូស៊ឺអញ្ចឹងឯង តងវិញតែចាត់ការទេបានតើបន្ទប់ធ្វើការជាមួយបងទេ អ ហាឆាប់ចេញទៅ ចាំយាយចាំចៅនេះជាន់ក្រោមណាញ់នេះជាស៊ុបពៅដែលយាយធ្វើមកឲ្យចៅត្រូវញ៉ាំឲ្យអស់ណាចៅអើនេះគឺជាប្រពន្ធលោកនាយកអីនេះមែនអត់នឹងក៏មិនបានលើកថាមានធ្វើពិធីមង្គលការអ្វីដែរ អើគូតែមិនតន់ធ្វើពិធីអីទេ គឺពិតជាសំគ្នាមែន មែនហើយមែនហើយ មើលទៅ អើសំគ្នាមែនតា គឺពិតហ្នឹងបានហើយស្រះខោចេញទេង ហា ចាំមិនហ្នឹងស្រះខោចេញតើកែខ្ញុំជួយលោកដែរ នាងក្បាត់ទ្វារសិនទេហើយចាំដោះ អារួចហើយដោះខោមក លើកនេះមកដល់ខោទេធ្វើតែម្ដងទេ ធ្វើតែម្ដងឯងពិតជាសាហាវព្រៃផ្សៃណាស់វិញ បាននៅផ្ទះវិញសាហាវជាងនៅទី នៅផ្ទះសំជាងនឹងទៀតគេដែរអញ្ចឹងក៏បានដែររួចហើយលោកសាក់ងើបឈរពីជំហានសាក់មើលទីង มันចាំបាច់ត្រូវប្រាឈើច្រត់ទេមែនទេ អឺតែនេះបើសិនជាលោកមិនចង់ប្រាឈើច្រត់ទីងលោកអាចងើបដើរពីជំហានបានប៉ុន្តែបើលោកចង់ដើររនុំគឺត្រូវការពេលវេលា7ថ្ងៃទៀតលោកសាក់ក្រោកដើរពីជំហានសាក់មើលទីងឲ្យលឿនឡើង កាខ្ញុំឲ្យលោកដើរពីជំហានមិនចឹងឯងមកក៏លោកដើរបីជំហានចឹង បងប្អូនបងប្អូនអត់ដែរចាប់អារម្មណ៍ភេទជ្ជៈពីរមុខនេះទេណាសំបីតែខ្ញុំអ្នកលក់ជើងថ្មីនេះហ่ะខ្ញុំអត់ដែរស្គាល់មែនប៉ុន្តែអឺពេលផឹកទៅឆ្ងាញ់ឆ្ងាញ់ពីរហ្នឹងណាអានេះគេហៅឆេងពូលៀងឆេងពូលៀងដែលជារបស់ស៊ីនគឺដាក់សញ្ញាយោទឹកតិចកម្មដែលជារបស់ស៊ីនក៏ដាក់សញ្ញាយោផនយោដែរហើយប្រភេទទឹកឆេងពូលៀងហើយនិងទឹកតិចកម្មហ្នឹងគឺ884រោងចក្រនៅខ្មែរយើងសុទ្ធសាធណាខ្ញុំនិយាយត្រង់ហើយខ្ញុំអត់ដែរដឹងទេពីមុន អើសំទោសផងគ្រប់ក្រុមមកចំសំទោសអេអេ ហាមកស៊ីវលីងនាងឯងធ្វើស្អីហ្នឹងនាងពិតជាគ្មានគេខ្មាស់ហ្នឹងអញ្ចឹងយ៉ាងម៉េចអញ្ចឹងជាប្រពន្ធគេគេជាប្តីយើងពួកយើងជាប្តីប្រពន្ធស្របច្បាប់អញ្ចឹងក៏មិនបានទៅលួចប្តីគេណាទេអញ្ចឹងមានអីត្រូវខ្មាស់គេនោះនាង នាងមកធ្វើអី មួយយិនគឺបើខ្ញុំជាអ្នកឲ្យខ្ញុំមកខ្ញុំក៏រៀនខាងពេទ្យដែរក្រែងជើរបស់លោកមិនមែនអឺមិនមែនមិនស្រួលទេមិនអញ្ចឹងមកមើលថាតើមានអីអាចឲ្យខ្ញុំជួយបានទេ អរគុណมันត្រូវការទេតងវិញជួនដំណាប់ភ្ញៀវទេអើអើដឹងហើយដឹងហើយពួកយើងតើបន្ទប់ជាប់នេះញ៉ាំស៊ុបដល់លោកយាយយកមកឲ្យវិញទេ ហេតុអីចាំបាច់រឿងច្រើនបែបនេះក៏ញ៉ាំនៅទីនេះតែម្ដងទៅក៏បានហើយ នៅពេលបងញ៉ាំបាយនេះបងមកចូលចិត្តឲ្យអ្នកក្រៅមកមើលនោះទេតោះឆាប់ទេ ចាប់បាន អឺអ្នកនាងមូអ្នកនាងមើលទៅគឺ ឯងចេញទេយើងនៅចាំមួយយាននៅទីនេះ អេបាន អឺយមកតរបស់នេះមើលមកមានតម្លៃដែរតែ